បាទតាមទុនរស៊ីរបស់អ្នកមានអឺពួកយើងសង្កេតមើលអឺមានមហាសេដ្ឋីច្រើនរូបមែនតើមានអឺអ្នកអង្គញាលោកញាច្រើនមែនតើទាំងនៅស្រុកខ្មែរទាំងនៅស្រុកក្រៅគឺពួកគាត់ចាប់ដើមរស៊ីដំបូងណាគឺពួកគាត់អត់សូវមានលុយធ្វើជាដើមទុនមកទេបាទអញ្ចឹងអឺពួកយើងសួរមើលតិចមើលថាតើអ្នកដែលគាត់រស៊ីជោគជ័យខ្លាំងមែនតើហ្នឹងគឺគាត់យកអីធ្វើជាដើមទុនបាទបើសិនបើគាត់អត់ប្រើលុយធ្វើជាដើមទុនទេបានន័យថាមិនមែនថារស៊ីយើងអត់ត្រូវការលុយណាអឺក្នុងការរស៊ីយើងក៏ត្រូវការលុយប៉ុន្តែអឺអ្នកដែលគាត់រស៊ីជោគជ័យខ្លាំងមែនទែនគឺគាត់អត់ពឹងទៅលើលុយធ្វើជាដើមទុននៅក្នុងការចាប់ដើមទេអញ្ចឹងខ្ញុំសូមលើកមានប្រមាណពី3ចំណុចមកបង្ហាញពួកយើងដើម្បីពួកយើងយកវាធ្វើជាគំនិតថានៅពេលដែលពួកយើងចាប់ដើមរស៊ីណាគឺប្រសិនបើពួកយើងពឹងទៅលើដើមទុនដែលជាលុយនៅពេលដែលយើងពឹងទៅលើលុយនៅក្នុងការចាប់ដើមហ្នឹងគឺពិបាកនៅក្នុងការចាប់ដើមណាតើសារហេតុអីតើសារប្រាក់ខែយើងវាតិចបាទជួនកាលគ្រួសារយើងអត់សូវមានលុយអញ្ចឹងឪពុកម្ដាយយើងមិនបានផ្ដល់លុយធ្វើជាដើមទុនទេអញ្ចឹងនៅពេលដែលយើងចាប់ដើមអាជីវកម្មមួយប្រសិនបើយើងនៅពឹងមានលុយគ្រប់គ្រាន់ណាគឺនៅក្នុងការចាប់ដើមគឺពិបាកមែនទែនបាទអញ្ចឹងពួកគាត់ដែលជាអ្នកមានពួកគាត់ដែលជាអ្នកដែលរស់ស៊ីជោគជ័យធំគឺគាត់អត់ពឹងទៅលើលុយទេអញ្ចឹងគាត់ពឹងទៅលើអីទី1គឺគាត់ពឹងទៅលើក្តីសុបាយបាទអញ្ចឹងអ្នកដែលគាត់រស់ស៊ីប្រកែគឺគាត់ចេះមើលអនាគតហ៎គឺគាត់ចេះមើលអនាគតហើយដល់ពេលចឹងទៅគឺគាត់មើលអនាគតធ្លុះទៅណាក្តីសម័យគាត់ស្រួយហើយដល់ពេលចឹងគឺគាត់ទៅតាមផ្លូវហ្នឹងបាទហើយគាត់អត់ទៅធ្វើការឲ្យគេនៅពេលដែលគាត់ចេះអាសម័យហ្នឹងសម័យហើយអាការសម័យហ្នឹងគឺវាលួងចិត្តគាត់នៅក្នុងការចាប់ដើមហ្នឹងគឺខ្លាំងមែនតើអញ្ចឹងគាត់ហ៊ាននៅក្នុងការចាប់ដើមដោយគាត់អត់មានបទពិសោធន៍គាត់អត់មានជំនាញហើយគាត់អត់មានលុយហើយចុះហេតុអីបានជាគាត់ហ៊ាននៅក្នុងការចាប់ដើមគឺដោយសារអាក្តីសម័យហ្នឹងទីមួយគឺដោយសារអាក្តីសម័យហ្នឹងអឺទី2អឺអ្នកដែលគាត់រស់ស៊ីជោគជ័យខ្លាំងមែនទែនគឺគាត់ក្លាហានហ៎គាត់ក្លាហានអញ្ចឹងអាភាពក្លាហានហ្នឹងគឺជាដើមទុនសម្រាប់គាត់គាត់អត់ខ្លាចហានិភ័យទេគាត់ចេញរស់ស៊ីគាត់អត់ខ្វល់រឿងហានិភ័យទេអឺគាត់អត់ខ្លាចនៅក្នុងការខាតទេហើយគាត់មិនដែរសួរអឺរស់ស៊ីទៅខាតមិនខាតទេណារស់ស៊ីមុខរបរហ្នឹងខាតអត់បាទអ្នកដែលសួរអាសំណួរហ្នឹងច្រើនគឺចេញរស់ស៊ីគឺចេញអត់រួចទេបាទអញ្ចឹងពួកយើងមើលណាអ្នកដែលគាត់រស់ស៊ីប្រកែកមែនទែនគឺគាត់មានអាភាពក្លាហានហ្នឹងនៅក្នុងខ្លួនហ្នឹងច្រើនណាស់ធ្វើជាដើមទុនទី3គឺភាពអំណត់បាទនៅពេលដែលគាត់ចេញរស់ស៊ីហើយបាទនៅពេលដែលគាត់រស់ស៊ីខាតមួយខែដំបូងមួយឆ្នាំដំបូងហ្នឹងគឺគាត់អត់បោះបង់ទេហើយគាត់អត់ខ្លាចនឹងបន្តទៅមុខទៀតរាប់ឆ្នាំទេនេះអាការស៊ូលំបាករាប់ឆ្នាំនឹងហើយស៊ូលំបាកពីអាជីវកម្មដំបូងនៅពេលយើងចាប់ដើមដំបូងស្អីក៏គាត់ខ្វះដែរអ្នកដែលគាត់រស់ស៊ីហងៃគាត់ជោគជ័យខ្លាំងពីមុនគឺគាត់រស់ស៊ីអីក៏គាត់ខ្វះដែរជំនាញក៏គាត់អត់មានលុយក៏គាត់អត់មានគ្រប់ហីហើយបទពិសោធន៍នៅក្នុងការគ្រប់គ្រងអាជីវកម្មនឹងនៅក្នុងការរស់ស៊ីនឹងក៏អត់ដែរហីអញ្ចឹងសរុបទៅអ្នកមានអ្នកដែលគាត់រស់ស៊ីជោគជ័យមែនទែនគឺគាត់យកក្តីសម័យធ្វើជាដើមទុនគាត់យកភាពក្លាហានធ្វើជាដើមទុនហើយគាត់យកភាពអំណត់នេះអា3នឹងបូកចូលគ្នាគឺពួកយើងអាចចេញរស់ស៊ីបានហើយណាយកអត់ចាំបាច់ទៅធ្វើការឲ្យគេ10ឆ្នាំដើម្បីប្រមូលដើមទុននេះអត់ទេអញ្ចឹងគាត់អ្នកមានគឺគាត់រស់ស៊ីពេលដែលគាត់ចាប់ដើមដំបូងណាមិនមែនចាប់ដើមនៅពេលដែលគាត់មានលុយនៅពេលគាត់មានលុយក៏អត់ធ្វើដោយការដែលគាត់អត់លុយទេអញ្ចឹងនៅពេលដែលគាត់ចាប់ដើមរស់ស៊ីដំបូងហ្នឹងគឺដោយពួកយើងអញ្ចឹងនៅក្នុងដំណាក់កាលដែលពួកយើងអត់ទាន់មានដើមទុនច្រើនណាអញ្ចឹងអ្នកមានដំបូងគឺគាត់ពេលគាត់ចាប់ដើមហ្នឹងគឺគាត់អត់យកលុយធ្វើជាដើមទុនទេតែពេលចឹងទៅគាត់អត់ពឹងទៅលើលុយដែលខ្ចីពីធនាគារមកទេ
បាទអញ្ចឹងគាត់អត់ពឹងលើលុយដែលខ្ចីពីធនាគារឬក៏គាត់ពឹងលើលុយឪពុកម្ដាយនៅក្នុងការចាប់ដើមទេបាទហើយមានសហគ្រិនច្រើនមែនទែនតែគាត់ឥឡូវនឹងខ្លាចទៅជាអ្នកមានដូចជាចេកម៉ាដូចជាបិលហ្គេដូចជាម៉ាសាកូបឺគឺគាត់ចាប់ដើមពីដើមទុនតិចទៅណាហើយគាត់ចេះបង្កើតការលក់ហើយគាត់ចេះច្នៃនៅក្នុងការលក់ដើម្បីប្រមូលសាច់ប្រាក់ចូលទៅក្នុងក្រុមហ៊ុនគាត់ពរិទ្ធក្រុមហ៊ុនគាត់ឲ្យធំណាអញ្ចឹងដើមទុនដែលគាត់ចាប់ដើមដំបូងហ្នឹងគឺមិនមែនជាលុយទេអញ្ចឹងគាត់ចេះចាប់ដើមពីដើមទុនតិចទៅនេះអានេះគឺជាអ្វីដែលពួកយើងគួរតែនាំគ្នាធ្វើនៅពេលដែលពួកយើងអត់ពឹងទៅលើដើមទុនទេមិនមែនថាយើងចាប់ដើមឡើងធំទេណាអត់មានទេយើងអត់អាចទៅអញ្ចឹងរួចទេអញ្ចឹងអ្នកដែលគាត់ជោគជ័យខ្លាំងអ្នកដែលគាត់មានសពថ្ងៃហ្នឹងគឺគាត់រៀនចាប់ដើមពីទូចទៅគោដៅគាត់ចង់ធ្វើសន្តាគារអញ្ចឹងគាត់ទៅធ្វើអីមុនគឺគាត់ទៅរៀនធ្វើមួយផ្ទះសំណាក់អញ្ចឹងជួលផ្ទះគេហើយបើកផ្ទះសំណាក់ណាតែពេលហ្នឹងគឺអាតម្រូវការដើមទុនគឺតិចមែនតើមុននឹងយើងបើកហាងអីមួយភោជនីយដ្ឋានធំណាបើកហាងអីមួយរៀនលក់ចេញពីក្នុងផ្ទះសិនរៀនលក់ផលិតផលមួយសិននេះអាមេរៀននៅក្នុងការចាប់ផ្ដើមនឹងហើយដែលនឹងធ្វើឲ្យគាត់នឹងប្រកែហើយណាអញ្ចឹងអ្វីសំខាន់គឺមួយក្តីសម័យទី2គឺក្លាហានទី3គឺកំណត់ដែលត្រូវយកមកធ្វើជាដើមទុននៅក្នុងការចាប់ដើមដំបូងអញ្ចឹងមុនពេលដែលពួកយើងចាប់ដើមចិញ្ចឹមលើទីហោថាចិញ្ចឹមកូនចិញ្ចឹមជ្រូកដែលវាត្រូវការដើមទុនធំអញ្ចឹងយើងអត់ត្រូវការដើមទុនមិនបានអត់បានទេហេអញ្ចឹងមុននឹងចិញ្ចឹមត្រូវរៀនធ្វើឈ្មោះកដាសិននេះអាឈ្មោះកដានឹងហើយគឺជាអ្វីដែលយើងអាចចាប់ដើមបានដោយមិនបាច់ពឹងទៅលើដើមទុនធំដុំហេអញ្ចឹងគេអាចចាប់ដើមពីការលក់សិនទៅបាទមុនយើងចិញ្ចឹមពួកចិញ្ចឹមវាត្រូវការដើមទុនច្រើនអញ្ចឹងយើងរៀនលក់សិនទៅយករបស់គេយកមកលក់សិនមកឃើញទេអានេះគឺជាវិធីដែលអ្នកមានច្រើនមែនតើគេគាត់ចាប់ដើមចេញពីអាហ្នឹងទៅហើយពួកយើងដែលចេញរស់ស៊ីអត់កើតគឺចាំតលចិញ្ចឹមណាចាំតលបើកហាងតលតែចេញជាសន្តាគារហ្មងបើពួកយើងអាចចេញរស់ស៊ីបាននេះអាហ្នឹងហើយដែលធ្វើឲ្យពួកយើងចេញរស់ស៊ីដោយពឹងលើដើមទុនជាកត្តាចម្បងដែលពួកយើងអាចចាប់ដើមបានអញ្ចឹងជាសរុបទៅខ្ញុំសង្ឃឹមថាពួកយើងនឹងយល់ថានៅក្នុងការរកស៊ីកុំយកដើមទុនកុំយកលុយធ្វើជាដើមទុនអីណាគួរតែរៀនប្រមូលភាពក្លាហានឲ្យច្រើនប្រមូលក្តីសម័យសម្រាប់ខ្លួនឯងសម្លៀងក្តីសម័យហើយប្រមូលផ្ដុំអាភិបអំណត់នឹងឲ្យបានខ្លាំងនៅក្នុងខ្លួននៅពេលហ្នឹងគឺពួកយើងអត់សូវពឹងទៅលើលុយទេ